ថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីវិធី search មើលទំនិញតាម Taobao បាទមុនដំបូងយើងចូល app Taobao មកវិធី search មាន2នេះនៅណានេះចុចណេះចុចណេះនេះមកនេះមានតែនេះដល់ហ្នឹងឯងចឹងមកយើងអាច search ជាអក្សរមក search ជាអក្សរក៏បាន search ជារូបថតក៏បាន search ជាថត search ថា watch ហើយចុច search មកនេះចុច search ចុចនេះមកនេះនេះនេះ watch Marconi ហើយវិធីមើលថាហាងណាដែលគួរទុកចិត្តយើងមើលកន្លែងនេះនេះមានប៉ុនបូកមានថាមានគេទិញច្រើននេះមើលនេះក៏គេទិញច្រើនហើយតែចិត្តតែហុកលុយឯងហើយបន្តចូលមើលនេះនេះមានគេទិញ500គេរិះគំ500នាក់ហើយដើម្បីចង់តិចចង់តិចយើងចុចនេះឡើងនេះរូបឃើញរូបនីការឆើណោះចុះអានឹងមកទីអីរឿងរះនេះនីការចុះរះហើយថ្ងៃវិញលើនេះត្រៃនេះត្រៃហើយបើយើងចង់សែរូបនឹងចុចលើរូបនឹងមកនេះហើយយើង skin sort ទៅហើយយើងបានរូបឯងនេះយើងចង់មើលនីការមកបែកក៏បានដែរនេះតែបែកណាបានដែរហើយត្រៃវិញលើនេះណាប៉ុណ្ណឹងហើយយើងចង់ទិញចុចអាកាហលនេះមកហើយយើងទិញហើយនេះយើង add to chart យើងដាក់ក្នុងកត្រកដើម្បីយើងចង់ទិញសរុបហ្នឹងហើយហ្នឹងវាវិធីចាយមើលទំនិញមួយទៀតយើងប្រើ search តាមរូបភាពនឹងចុចកាមេរ៉ានេះមកនេះចុចហ្នឹងមកយើងចង់ search អីបាញ់អីគេយើងចូលតែរូបភាពនេះតែយើង search មើលអានេះអ៊ីសាច់មកហើយនេះចេញមកហើយចេញមកច្នើហើយចង់ទិញមួយនេះហាងណាមានគេរិះគំនិតឆើទិញហាងនោះតែនេះហើយគេទិញរិះគំនិតឆើនេះហើយចុចទៅហុកនេះមកយ៉ាងរេះជាងមើលចាំបានពណ៌ណាពណ៌ណានេះហើយ skin sort តែហើយនេះទំហំនេះនេះទំហំ20សង់ទីម៉ែត្រទំហំ30ទំហំ30ហើយយើងរើសនេះរើសពណ៌ហ្នឹងបាទអរគុណ